បាទសូមគោរពនឹងជំរាបសួរប្រិមត្តទស្សនិកជនជាទីគោរពដែរនិយមធ្វើការតាមដានអង្គភាពវិទ្យុមានករណីដែលរថយន្តសណ្ដោងលំអមួយគ្រឿងបានបាទផុងហើយផ្លូវបណ្ដាររថយន្តហ្នឹងគឺបាទជាប់នៅតឹងផ្លូវនេះតែម្ដងហើយទីតាំងចំណុចកើតហើយគឺតាមមកដោយនៅផ្លូវ360ដែលចំនឹងចំណុច stop បឹងកេងកងទី3បាទខណ្ឌបឹងកេងកងទីពេញបើយោងតាមប្រភពព័ត៌មានបឋមថារថយន្តសណ្ដោងលំអខាងលើនេះដោយបាទស្លាកសម្គាល់អសអមនេះក៏បានធ្វើដំណើរបាទបត់បាទតាមនឹងម្ដងផ្លូវ360ស្របពេលហ្នឹងក៏បត់មកបាទមកគៀនផ្លូវស្របពេលដែរចិត្តនឹងកម្ពស់លូប្រិមត្តក៏បណ្ដាលឲ្យផុងរថយន្តបាទគឺជាប់នៃកង់ខាងក្រោយមួយខាងតែម្ដងហើយទៅមុខលេខរួយហើយហើយជួយទីតាខាងលើនេះគឺមិនបណ្ដាលឲ្យអ្នកណាម្នាក់រងរបួសឡើយគ្រាន់តែរងការកខាតរថយន្តនៅទីតាំងចំណុចកាត់ហេតុទីតាំងកាត់ហេតុយើងឃើញអាស្រ័យនេះគឺជាបាទកន្លែងដែលផុងបាទហើយដោយសារតែគៀកនឹងកម្ពស់លូប្រិមត្តបាទកម្ពស់លូខាងនោះហើយខាងនេះគឺផ្លូវអញ្ចឹងអាចមានការហូរច្រោះផ្លូវយ៉ាងម៉េចរហូតដល់រថយន្តធុនធំគាត់មកក៏បណ្ដាលឲ្យផុងបាទនៃកង់រថយន្តជំហៀងខាងស្ដាំតែម្ដងជាប់នៅទីតាំងខាងលើនេះបាទរថយន្តគឺប្រភេទធុនធំប្រិមត្តបាទគឺសណ្ដងលម្អធុនត្រុំធុនធំបាទហើយទៅមុខលៃរួយនៅទីតាំងខាងលើនេះហើយស្លាកសង្កលអសអមបាទបាទប្រិមត្តនេះស្លាកសង្កលរថយន្តគឺកងដឹកជញ្ជូនបាទ M70 ដែលពាក់ស្លាកលេខបាទខេមរៈភូមិន្ទ02-3-09-00ប្រិមត្តហើយគាត់ធ្វើដំណើរនេះគឺបើកបរដោយប្រុសបាទតាមម្នាក់ឯងទេដល់ប្រិមត្តជុំវិញទីតាំងខាងលើនេះគឺយើងសូមបញ្ជាក់គឺនៅតាមមកដោយក្នុងផ្លូវ360បាទដែលស្ថិតនៅក្នុងបាទសង្កាត់បឹងកេកងបាទបាទប្រិមត្តជុំវិញទីតាំងខាងលើនេះគឺយើងសូមបញ្ជាក់គឺនៅតាមម្ដោយក្នុងផ្លូវ360ដែលស្ថិតនៅក្នុងខណ្ឌបឹងកេងកងរាជភ្នំពេញហើយបញ្ជូនតាមប្រភពព័ត៌មានបឋមថាដោយសារតែរថយន្តខាងលើដែលពាក់ស្លាកសង្កលកងដឹកជញ្ជូន M70 ពាក់ស្លាកខេមរៈភូមិន្ទ02-3-09-00នេះគាត់ធ្វើដំណើរបត់បាទបត់ឆ្វេងស្របពេលហ្នឹងក៏បណ្ដាលឲ្យផុងបាទផ្លូវហ្នឹងគឺត្រូវបានរថយន្តខាងលើនេះគឺផ្អៀងបាទមកខាងហើយនៅទីតាំងចំណុចកើតហេតុហើយចំពោះអ្នករងរបួសគឺអត់មានទេហើយជុំវិញទីតាំងខាងលើកំពុងតែបង្កការកកស្ទះខ្លាំងមែនទែនទៅដល់បងប្អូនប្រជាពលរដ្ឋដែលគាត់កំពុងតែធ្វើដំណើរតាមដងផ្លូវនេះដែលសារតែរថយន្តហ្នឹងគឺនៅចង្អាងងាងនៅផ្លូវតែម្ដងជា
យមកខាងតែម្ដងហើយទៅមុខលេខរួយហើយហើយជួយទីតាំងខាងលើនេះគឺមិនបណ្ដាលឲ្យអ្នកណាម្នាក់រងរបួសឡើយគ្រាន់តែរងការខូចខាតរថយន្តនៅទីតាំងចំណុចកើតហេតុទីតាំងកើតហេតុយើងឃើញជាក់ស្ដែងនេះគឺជាបាទកន្លែងដែលផុងបាទហើយដោយសារតែគៀកនិងកំបលូប្រិមត្តបាទកំបលូខាងនោះហើយខាងនេះគឺផ្លូវអញ្ចឹងអាចមានការហូរច្រោះផ្លូវយ៉ាងម៉េចរហូតដល់រថយន្តធុនធំគាត់មកក៏បណ្ដាលឲ្យផុងបាទនៃកង់រថយន្តជំនាញខាងស្ដាំតែម្ដងជាប់នៅទីតាំងខាងលើនេះបាទរថយន្តគឺប្រភេទធុនធំប្រិមត្តបាទគឺសណ្ដងលម្អធុនត្រុំធុនធំបាទហើយទៅមុខលៃរួយនៅទីតាំងខាងលើនេះហើយស្លាកសង្កលអសអមបាទបាទប្រិមត្តនេះស្លាកសង្កលរថយន្តគឺកងដឹកជញ្ជូនបាទ M70 ដែលពាក់ស្លាកលេខបាទខេមរៈភូមិន02បាទ3-09-00ប្រិមត្តហើយគាត់ធ្វើដំណើរនេះគឺបើកបរដោយប្រុសបាទតាមម្នាក់ឯងទេដល់ប្រិមត្តជុំវិញទីតាំងខាងលើនេះគឺយើងសូមបញ្ជាក់គឺនៅតាមបណ្ដោយនឹងផ្លូវ306បាទដែលស្ថិតនៅក្នុងបាទសង្កាត់បឹងកេកងបាទបាទប្រិមត្តជុំវិញទីតាំងខាងលើនេះគឺយើងសូមបញ្ជាក់គឺនៅតាមបណ្ដោយនឹងផ្លូវ306ដែលស្ថិតនៅក្នុងខណ្ឌបឹងកេកងរាជភ្នំពេញហើយបញ្ជូនតាមប្រភពព័ត៌មានបឋមថាដោយសារតែរថយន្តខាងលើដែលពាក់សាកសង្កលកងដឹកជញ្ជូន M70 ពាក់ស្លាកខែខេមរៈភូមិន02បាទ3-09-00នេះគាត់ធ្វើដំណើរបត់បាទបត់ឆ្វេងស្របពេលហ្នឹងក៏បណ្ដាលឲ្យផុងបាទផ្លូវហ្នឹងគឺត្រូវបានរថយន្តខាងលើនេះគឺផ្អៀងបាទមកខាងហើយនៅទីតាំងចំណុចកើតហេតុហើយចំពោះអ្នករងរបួសគឺអត់មានទេហើយជុំវិញទីតាំងខាងលើក៏កំពុងតែបង្កការកកស្ទះខ្លាំងមែនទែនទៅដល់បងប្អូនប្រជាពលរដ្ឋដែលគាត់កំពុងតែធ្វើដំណើរតាមដងផ្លូវនេះដោយសារតែរថយន្តហ្នឹងគឺនៅចង្អាងងនៅផ្លូវតែម្ដងបាទរថយន្តហ្នឹងគឺអត់មានដឹកអីទេប្រិមត្តបាទគឺមានតែត្រង់ទេទេបាទត្រង់ជាមួយនឹងក្បាលសណ្ដោលល្មោបាទហើយកំពុងស្មាត់ទីលោកបានមកដល់ទីតាំងខាងលើនេះហើយប្រិមត្តទីតាំងចំណុចកើតហេតុគឺយើងបញ្ជាក់គឺនៅតាមបណ្ដោយដងផ្លូវ306កែងនឹងផ្លូវ163ដែលស្ថិតនៅក្នុងបាទខណ្ឌបឹងកេងកងទីរំពេញជុំវិញពាក់ព័ន្ធករណីដែលរថយន្តមួយគ្រឿងដែលក៏បានសណ្ដងល្មោក៏បណ្ដាលឲ្យបត់មកបាទផុងនឹងផ្លូវបាទជាប់រថយន្តចង្អាងងាងនៅនឹងផ្លូវតែម្ដងហើយជុំវិញករណីខាងលើនេះគឺមិនបណ្ដាលឲ្យមាននរណាម្នាក់រងរបួសឡើយគ្រាន់តែរងការខូចខាតរថយន្តបន្តិចបន្តួចក៏ដូចជារថយន្តហ្នឹងគឺផុងជាប់នៅនឹងផ្លូវតែម្ដងបាទប្រិមត្តគឺផុងមកកង់ជាហៀងខាងក្រោយតែម្ដងប្រិមត្តបាទហើយដោយសារតែនៅទីតាំងខាងលើនេះកំបលូបាទហើយនេះកន្លែងដែរផុងគឺនៅចិញ្ចើមផ្លូវជាតិគ្នាហ្នឹងប្រិមត្តចង្ងាយពីលូប្រហែលជា1ម៉ែត្របាទ
បាទអរគុណប្រិមត្តទូតអសកជនជាទីគោរពដែលនិយមធ្វើការតាមដានអង្គភាពវិធានយុក្រសួងឲ្យមេសាសម្បត្តិប្រចាំការផ្សាយនេះចំពោះព័ត៌មានលម្អិតទាំងណាជួយវិវរករណីដែលរថយន្តធំធំមួយគ្រឿងដែលបានផុងផ្លូវបណ្ដារថយន្តហ្នឹងគឺទៅមុខអីរួចជាប់នៅផ្លូវចងាងងាងខាងលើនេះយើងសូមប្រកាសលើ website វិធានយុផងដែរអរគុណប្រិមត្តទូតនេះ